បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលឡើងខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាកុំគិតតែរឿងឆ្លងឆ្នាំភ្លេចកូវីដឲ្យសោះថ្ងៃនេះរកឃើញព្រលកកពីអ្នកឆ្លងជំងឺកូវីដ19ពីប្រទេសថៃពេលនេះនៅខេត្ត បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកំភ្លេចបាទជួយឡាយបាទសັບស្ក្រៃនឹងសែតាមបីទទួលបានព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទបាត់ដំបងក្រសួងសុខាភិបាលនៃប្រទេសជាតិនៃចាកម្ពុជាបានធ្វើសេចក្តីប្រកាសជាផ្លូវការនៅព្រឹកថ្ងៃទី31ខែធ្នូឆ្នាំ2020ក្រសួងបានរកឃើញអ្នកឆ្លងកូវីដ19ថ្មីចំនួន219នាក់បន្ថែមទៀត ពួកគាត់ទៅតែមកពីប្រទេសថៃយ៉ាងណាមិញចំពោះអ្នកឆ្លងនៅក្នុងនោះរួមមានទី1ស្ត្រីជនជាតិខ្មែរអាយុ39ឆ្នាំមានអាស័យដ្ឋាននៅឃុំស្ទឹងកាចស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកទីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តលើវត្ថុសំណាក ស្ត្រីខាងលើផ្ដាល់ដោយវិទ្យាស្ថានជាតិប៉ាស្ទ័ររាជធានីភ្នំពេញគឺមានវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នកំពុងតែដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងទី2ស្ត្រីជនជាតិខ្មែរអាយុ 36 ឆ្នាំមានអាស័យដ្ឋាននៅឃុំបឹងរៀងស្រុកកំរៀងខេត្តបាត់ដំបង បានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី 28ខែធ្នូឆ្នាំ 2020ដែលលទ្ធផលធ្វើតេស្តលើវត្ថុសំណាកស្ត្រីខាងលើផ្ដាល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺមានវិជ្ជមាន COVID-19 ហើយបច្ចុប្បន្នកំពុងដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបាយលានេះក្រសួនសុខាភិបាលបាទថ្ងៃនេះ បាទរកឃើញអ្នកឆ្លង COVID-19 បាទចំនួន 2 នាក់ទៀតហើយបាទអ្នកដែលមានជំងឺនោះបាទគាត់បាទត្រូវទើបត្រឡប់មកពីប្រទេសថៃបាទសូមបងប្អូនមានការប្រុងប្រយ័ត្នបាទបាទឆ្លងឆ្នាំសបាយបាទកុំភ្លេច COVID-19 បាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា